កៃនាំមកជូនទស្សនាដោយបាទ The Pencil ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានសម្អាតបងអស់កូនហើយណាដែលបានដោះលែងបងឈប់សិនអ្នកណាថាដោះលែងចាស់នៅថ្ងៃនេះយើងនឹងក្រេបទឹកឃុំជាមួយគ្នាអូយអាយកុំឯណាសម្អាតលែងលែងបងសម្អាតជួយផងសម្អាតលែងបងទេជួយផងមកមកមកជួយផងសម្អាតលែងបងជួយផងកុំធ្វើចឹងឯសម្អាតលែងបងជួយផងជួយខ្ញុំផងលែងលែងតែសម្អាតលែងខ្ញុំសម្អាតជួយផងណែស្ងៀមជួយផងណែស្ងៀមទៅជួយផងលែងលែងតែណែសម្អាតអូយអាកំរក់អាចង្រៃបងធ្វើចឹងអីបងអត់ដឹងសិនទៅកុំឲ្យគេអីទេសិនទៅណាហើយនឹងជាភារកិច្ចរបស់បងបាទណែស្ងៀមទៅណែស្ងៀមខ្លាំងហ៎ឆាប់ទៅឆាប់ដើរទៅអើលឿនឡើងទៅញ៉ាទុកសិនចុះហ៎អាបងគុំទួបលីធ្វើការចុះទៅឆាប់ទៅដៃជាប់ខ្នោះហើយនៅខ្លាំងទៀតហើយទៅដើរទៅលេងដើរទៅឲ្យឆាប់ឡើងទៅភារាអូនយ៉ាងម៉េចហើយអូនមានត្រូវកន្លែងណាទេអាក្មេងឈាមរាវនោះពិតជាមនុស្សអាក្រក់មែនបងសម្អាតគេនៅក្មេងខ្លាំងណាស់កុំឲ្យប៉ូលីសចាប់គេអីណាគ្រាន់តែអប់រំគេទៅបានហើយអូនសំបងតែប៉ុណ្្នឹងទេបងវណ្ឌីអូនសំបងណាណាប៉ុន្តែគេធ្វើបាបអូនណាបងមិនដឹងថាធ្វើយ៉ាងណាទេប៉ុន្តែសម្រេចទៅលើច្បាប់គេដោះស្រាយទៅចុះណាបងណាមណីទីភិរារឿងនេះកុំធន់អាចគិតអីណាអនិញគឺជាអ្នកស្រីមែនទេហ៎អកុំហៅខ្ញុំដល់ថ្នាក់នឹងអីទៅប្រាប់លោកពូសិនអូយតោះចូលទៅក្នុងទៅមីងពូអ្នកប្រន់ដឹងនាំស្រីណាមកទេគឺស្អាតខ្លាំងណាស់ហ៎អញ្ចឹងផងហ៎អើឲ្យគេចូលមកអញ្ចឹងបងអឺនេះគឺជាលប៉ាហើយនេះគឺជាអ្នកម៉ាអង្គុយចូលមកក្មួយជំរាបសួរអ្នកមីងជំរាបសួរលោកពូបាទចាលើកដៃខ្វាយប្រាក់ក្មួយសូមអញ្ជើញអង្គុយចាំអង្គុយចូលមកមែនហើយលើថាក្មួយត្រូវគេចាប់ចម្រិតប្រហែលជាគួរឲ្យខ្លាចណាស់ហើយមើលទៅ
ចាអំស្រីវាប៉ັດជាគួរឲ្យខ្លាចណាស់គឺព្រោះអីគេក៏ធ្លាប់រាប់អានជាមួយខ្ញុំដែរតែមិននឹកស្មានថាគេហ៊ានធ្វើដល់ថ្នាក់នឹងសោះប៉ិនមែនហើយក្មួយដូចពាក្យចាស់លោកថាមែនមនុស្សយើងស្គាល់មុខប៉ុន្តែមិនស្គាល់ចិត្តទេតែណាហើយរឿងរ៉ាវទាំងអស់ក៏បានដោះស្រាយរួចអស់ហើយដែរណាពូគិតថាក្មួយគួរតែត្រឡប់មករស់នៅភ្នំពេញវិញទៅវាល្អជាងចាអត់អីទេព្រោះខ្ញុំចង់នៅសៀមរាបទៀតចាប់ពីពេលនេះទៅក្មួយនឹងប្រយ័ត្នឲ្យបានច្រើនជាងនេះក្មួយអត់អីទេឯងមិនអីប៉ុន្តែអ្នកផ្សេងនោះវាអីអ្នកមកមានប្រសាសន៍នេះត្រឹមត្រូវហើយនេះអំស្រីចង់មានន័យថាលោកកៃដេកមិនប្រគឺចង់បានន័យថាបើសិនជាក្មួយមិនមកនៅភ្នំពេញទេអញ្ចឹងវានឹងពិបាកដល់កូនឌីខ្មែរក្រហមយកកំភ្លើងមកភ្ជង់អូនចារីនាំចេញទៅ